យើងចូលចិត្តតែចង់តែធ្វើបុណ្យមិនតន់យល់បុណ្យចង់តែកាន់សិលមិនតន់មិនតន់យល់សិលអញ្ចឹងនរណាក៏ដោយចង់កាន់សិលរៀនសិលសិនទៅឲ្យស្គាល់ថាសិលហ្នឹងល្មិចប៉ុន្តែអត់ទេយើងចាស់តិចហើយទៅសុំសិលហ្នឹងមិនតន់យល់ថាសិលហ្នឹងល្មិចផងរៀនសិនរៀនសិនទៅឃើញថាវាល្អអត់កុំកាន់សិលព្រោះចាស់រាល់ថ្ងៃនេះយើងកាន់សិលព្រោះតែចាស់បើមិនចាស់អញមិនកាន់នៅក្មេងអត់កាន់ទេហើយដែរមានរឿងមានរ៉ាវក្បត់គ្នាផិតគ្នាចំណែនគ្នាកັບចាក់គ្នាដោយសារអីយើងអត់ឃើញលំអសិលថាជួយកាត់បន្ថយរឿងហ្នឹងផងដល់តែយើងឈប់ខ្វល់រឿងហ្នឹងហើយវាលែងឆ្ងាញ់កាមគុណហើយបានទៅកាន់សិលអានេះដូចថាឈឺនឹងឈឺអស់អត់ទៅពេទ្យទេដល់ពេលចុងក្រោយជំងឺនឹងលែងធ្វើទុកអីបានទៅពេទ្យរាល់ថ្ងៃចឹងគេអត់ឃើញតម្លៃសិលថាជួយសង្គមបានយ៉ាងម៉េចផងណាហើយយើងណាលួចបន្លំទូរស័ព្ទបន្តិចអូនិយាយពីផុស Facebook ថាហ្នឹងឯងសិលជួយអាហ្នឹងណាមនុស្សពាក់សិលដាក់ក្នុងខ្លួនអត់លួចចឹងទេល្អតាដូចគេសម្ភាសធ្វើកិច្ចការងារគេសួរប្រវត្តិរូបធ្លាប់ធ្វើចោលអត់ធ្លាប់អីអត់ធ្លាប់ដាច់សិលអត់គេត្រូវការអ្នកមានសិលហ្នឹងណាណានៅនេះអ្នកដាច់សិលរឿងផឹកស្រាហ្នឹងបាត់ការងារអស់ច្រើនណាពេលបើកឡានគេផ្លុំដាច់ license ដោយសារតែរឿងដាច់សិលហ្នឹងតាធាតុពិតវាដើរខ្វៀងសិលហើយចាំដល់អស់អីហើយបានទៅរស់សិលសិលក៏គ្មានខ្វមគ្មានតម្រង់អីទេរាល់ថ្ងៃយើងទៅសិលទៅទៅវត្តតែមែនទេកាលកុកនាងសជាតាកាន់សិលអត់វត្តផងហ្នឹងនៅតែបឹងហ្នឹងតែមិននិយាយមិនទេឥឡូវតែរឿងសិលទៅពាក្យសទៅឡើងអង្គុយកតឹមតឹមបាណាទេបាតាអញ្ចឹងមកមានសិលណោះអាហ្នឹងពេលរៀនតើហើយវាខ្លាយជាប្រពៃណីទៅមិនថាអីទេប៉ុន្តែសិលគឺចេតនាល្អចេតនាលះលះអីលះអាចិត្តគុំគួនស្លាប់គេហ្នឹងឃើញមនុស្សហ្នឹងវាមានចិត្តអភ័យមិនឃើញមនុស្សល្អទេលះចិត្តលួចគេហ្នឹងល្អទៀតគេធ្វើការគេត្រូវការបុគ្គលិកល្អខំដាក់កាមេរ៉ាខំដាក់ស្អីស្អីគេហ្នឹងដាក់រស់អ្នកមានសិលហ្នឹងដែរអ្នកមានសម្មាអាជីវៈអ្នកមិនចេះលួចអ្នកមិនចេះបន្លំហ្នឹងតាតែយើងវាមិនយល់ហើយដល់ចាស់ចាំទៅកាន់សិលហ่าចាស់ហើយមានទៅធ្វើការឲ្យណាទៀតណាមានទៅធ្វើបុគ្គលិកលក់នំប៉័ងណាទៀតចាំញាតិញោមគាត់បើកហាងបើកអីគាត់ដាក់កាមេរ៉ាគ្រប់ជ្រុងឃើញអាអ្នកលក់ហ្នឹងវាបន្លំលិចបន្លំកើតថាហ្នឹងហើយមកពីគ្នាវាអត់សិលបើគ្នាមានសិលគ្នាមិនលួចទេអញ្ចឹងណាប៉ុណ្្នឹងបញ្យល់មិនទេអាហ្នឹងវាចឹងទៅហើយ។